بسم الله الرحمن الرحيم. الحمد لله رب العالمين وبه نستعين، ولا حول ولا قوة إلا بالله، أما بعد. السلام عليكم ورحمة الله وبركاته. الحمد لله بامون مسلمين مسلمات شتي كرب نن شتي ربان رسا إذن توفيق من هداية في الله سبحانه وتعالى لن من بيل شروم جمعنا بامون ហើយនឹងបកស្រាយនៅរឿងមួយចំនួនដើម្បីឲ្យយើងទាំងអស់គ្នាកាន់តែយល់ច្បាស់ថាមូលហេតុដែលនាំឲ្យសាសនិកអ៊ីស្លាមបងប្អូនអ៊ីស្លាមរបស់យើងមិនឯងមានការបាក់បែកគ្នាយល់ផ្សេងពីគ្នាវានោះវាមានបញ្ហាមួយចំនួនអ៊ីនសាអល់ឡោះលនឹងលើកឡើងខ្លះៗនៅក្នុងចំណោមបញ្ហានោះបញ្ហាទី1ដោយយើងមិនបានបំពេញនៅកតបកិច្ចរបស់យើងឲ្យបានល្អទៅចំពោះអ្នកដែលមានសិទ្ធិនៅក្នុងការទទួលនៅរឿងទាំងនោះមានន័យថាយើងមិនបានអនុវត្តភាពយុត្តិធម៌អដិលទៅដល់អ្នកដែលនឹងទទួលការចងអល់បង្ហាញរបស់យើងឬក៏អ្នកដែលទទួលសិទ្ធិពីយើងមានន័យថាយើងបំពានទៅអ្នកដទៃអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានបញ្ជាក់ប្រាប់នៅក្នុងសូរ៉ាអល់ហ៊ូជារ៉ាតអាយ៉ាទី1ថាអូស៊ូប៊ីលឡាហ៍មិនឆៃតានិរ៉ាជីមយ៉ាអាយូហ៍អល់ឡាហ៊ីណាអាមនូلا تقدموا بين يدي الله ورسوله واتقوا الله ان الله سميع عليم មានន័យថាអោបណ្ដាអ្នកមានអ៊ីម៉ានទាំងឡាយអោបណ្ដាអ្នកមានជំនឿទាំងឡាយចូលពួកអ្នកកុំធ្វើអ្វីនីមួយនីមួយកុំនិយាយអ្វីនីមួយនីមួយមុនអំពីបន្ទូលរបស់អល់ឡោះនិងរ៉ាសូលមានន័យថាកុំកាត់ក្តីកុំកាត់ហុកកុំអ្វីនីមួយនីមួយដែលយើងមិនបានដឹងមិនបានយល់អំពីបន្ទូលរបស់អល់ឡោះហើយយើងតអាកាត់យើងអត់បានដឹងហុកកុំរបស់វាហើយយើងតអាកាត់ឬក៏យើងចែកនៅរបស់របស់អ្វីនីមួយនីមួយដែលខុសអំពីហុកកុំរបស់អល់ឡោះខុសអំពីការចងអល់បង្ហាញរបស់នប៊ីសល្លាឡោះអាឡៃហ៊ីវ៉សាឡាមគឺយើងកាត់ដោយបំពេញដូចជាការឲ្យអ្នកដែលទទួលគេមរតកដែលយើងអត់ដឹងថាអ្នកណាបាំងអ្នកណាអ្នកណាមានសិទ្ធិទទួលឬក៏មិនមានសិទ្ធិទទួលហើយយើងទៅចែកឲ្យអ្នកដទៃឬក៏យើងនិយាយពីរឿងហុកុមអ៊ីស្លាមអ្វីនីមួយនីមួយដែលអត់មានអំណះអំណាងអំពីកុរអាននិងសុនណះនប៊ីសល្លាឡោះអាឡៃហ៊ិវ៉ាសាឡាមហើយយើងអាចកាត់ថាបាទអាហ្នឹងយើងត្រូវប្រយ័ត្នវត្តកុលឡោះហើយចូលអ្នកខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាពិតប្រាកដណាស់អល់ឡោះតាឡាទ្រង់ជាម្ចាស់ដ៏មហាលឺហើយនឹងដ៏មហាដឹងនៅអ្វីដែលអ្នកបាននិយាយនៅអ្វីដែលអ្នកគិតនៅអ្វីដែលអ្នកធ្វើអានោះមូលហេតុទី1គឺយើងបំពេញដែលយើងមិនបានដឹងណាទៅលើរឿងហ្នឹងហើយយើងកាត់ក្តីដោយបំពេញទី2មូលហេតុទី2ហួសុលអដាប់គឺអ្នកឯងអត់មាន
សុជីវធម៌ទៅចំពោះអ្នកដែលយើងផ្ដល់សិលធម៌ទៅគាត់ចំពោះអ្នកដែលយើងត្រូវគោរពទៅចំពោះគាត់ហើយយើងអត់គោរពអត់មានសុជីវធម៌អត់មានសុជីវធម៌ជាមួយនឹងគាត់នេះហើយគឺជាមូលហេតុដែលនាំឲ្យហ្វុរកាហ៍វ៉ាល់ខីឡាហ្វធ្វើឲ្យបាក់បែកណានៅពេលដែលយើងអសិលធម៌នៅពេលដែលយើងអត់មានសិលធម៌ណាយើងនិយាយអត់ឲ្យតម្លៃទៅអ្នកដតីអត់ឲ្យតម្លៃទៅចំពោះអ្នកដែលមានចំណេះវិជ្ជាអត់ឲ្យតម្លៃទៅថ្នាក់ដឹកនាំអានោះហើយគឺជាមូលហេតុដែលបង្កបញ្ហាយ៉ាងណាមិញដែលអល់ឡោះសុបហានតាឡាបានបញ្ជាក់នៅក្នុងសូរ៉ាហ៊ីយ៉ារ៉តដែរអាយ៉ាតទី2រហូតដល់អាយ៉ាតទី5អល់ឡោះតាឡាបានមានបន្ទូលថាយ៉ាអាយូហ៊ัลឡាឌីនអាមនូឡាតរ្វអ៊ូអស្វាតកុំហ្វោកសោតិននប៊ីអល់ឡោះតាឡាបានបញ្ជាក់ថាអោបណ្ដាអ្នកមានអ៊ីម៉ានអោបណ្ដាអ្នកមានជំនឿទាំងឡាយអ្នកមិនត្រូវលើកសំឡេងរបស់ពួកអ្នកឲ្យខ្លាំងជាងនប៊ីខ្លាំងជាងមេដឹកនាំណានៅមុខគាត់នោះទេអ្នកមិនគួរនិយាយសំឡេងខ្លាំងខ្លាំងទៅកាន់ពួកគាត់ដោយអត់មានសុជីវធម៌ដោយអត់មានអាដាបនោះទេ wala tajharu lahu bil qawli ka jahri ba'dikum li ba'd យ៉ាងណាមិញដែលពួកអ្នកនិយាយទៅកាន់ពួកអ្នកដែលបហបហាគ្នាមិញណាយកុំយកពាក្យសម្ដីនឹងនិយាយទៅកាន់រ៉ាស៊ូលឡោះសុលឡាសឡាមដោយស្រែកដោយលើកសំឡេងខ្លាំងខ្លាំងអត់សោះនេះនៅក្នុងកូរអានអល់ឡោះតាឡាបានបង្រៀនប្រាប់យើងឲ្យយើងមានសីលធម៌ឲ្យបានល្អខ្លាចក្រែងអល់ឡោះសុបហានាហ៊ូវ៉ាតាឡាលុបចោលនៅទង្វើល្អនៅកុសលបុណ្យរបស់ពួកអ្នកឲ្យពួកអ្នកអត់បានដឹងខ្លួននេះហើយអ្វីដែលអល់ឡោះតាឡាចង់បង្រៀនប្រាប់កុំឲ្យយើងមានអត្តចរិតដូចនោះហើយបើយើងហាវទៅកាន់ពួកគាត់គឺហាវដោយសំឡេងចោលថាមិនសំឡុតណាមិនស្រែកផ្ទាល់លើកសំឡេងខ្លាំងនេះសុជីវធម៌ដែលនៅក្នុងឧកាមាអ៊ីស្លាមរបស់យើងបានបង្រៀនចំណុចទី3មូលហេតុដែលធ្វើឲ្យយើងមួយឯងបាក់បែកណាដែលมันចោះសំរងនឹងគ្នាដែលมันស្របគ្នាមួយឯងគឺអ្នកទទួលព័ត៌មានដែលมันច្បាស់ការឬតតគ្នាដោយយើងអត់បានសួរទៅបុគ្គលនឹងផ្ទាល់ឮគេថាចេះឮគេថាចប់ហើយយកអាលឺតតគ្នាគីលវកលតណកុលអខបាណទៅប្រាប់អ្នកនេះប្រាប់អ្នកនោះដោយអត់មានតសបុតពីណកលអខបាអត់បានទទួលច្បាស់លាស់អញ្ចឹងអានេះក៏នាំឲ្យបាក់បែកនៅពេលដែលយើងទទួលពរមានអត់ច្បាស់នៅពេលដែលយើងអត់បានដឹងច្បាស់លាស់ហើយយើងយកមកបន្តតតគ្នាដូច្នោះនៅក្នុង
កុរអានអល់ឡោះស៊ុបហានតាឡាទ្រង់បានបញ្ជាក់ថាអូស៊ុបិលឡាហ៍មិនឆៃតានរ៉ាជីមយ៉ាអាយូហាលឡាហ្ស៊ីណាអាម៉ានូអ៊ីនជាអកុំហ្វាស៊ីកុំប៊ីណាបៃនហ្វាតាបៃយ៉ានូអានទូស៊ីបកោមានប៊ីជាហាឡាទីហ្វាតុសប៊ីហ៊ូអាឡាម៉ាហ្វាលទុំណាឌីមីនេះអ្វីដែលអល់ឡោះស៊ុបហានតាឡាចង់បញ្ជាក់ប្រាប់អបណ្ណាអ្នកមានជំនឿទាំងឡាយអអ្នកដែលមានអ៊ីម៉ានទាំងឡាយអ៊ីនជាអកុំនៅពេលដែលពលមានមកដល់អ្នកនៅពលមានដែលហ្វាសិកដែលមិនល្អណានៅមានពលមានដែលមិនល្អមកដល់ពួកអ្នកប៊ីណាបៃនហ្វាតាបៃយ៉ានូចូលអ្នកបញ្ជាក់ចូលអ្នកត្រូវដឹងឲ្យបានច្បាស់លាស់ចេញពីប្រភពណាមកពីណាហើយរឿងនឹងវាយ៉ាងម៉េចណាច្បាស់ឬក៏មិនច្បាស់ពីព្រោះខ្លាចរឿងហ្នឹងវាមិនពិតឲ្យយើងសួរច្បាស់ដើម្បីអីគេកុំឲ្យការកាត់ក្តីកុំឲ្យការស្មានរបស់អ្នកមានហើយដើមមិនល្អទៅលើពុះមួយរបស់ពួកអ្នកហើយក៏ខ្លាចក្រែងណាកាត់ឡើងនៅរឿងដែលមិនល្អផ្ទុយអំពីការពិតនឹងធ្វើឲ្យពួកអ្នកឯងមានការស្ដាយក្រោយដូច្នោះការដែលយើងបញ្ជាក់ពលមានឲ្យបានច្បាស់ការជាមុនសិននោះគឺជាបទបញ្ជារបស់អល់ឡោះសុបហានាហ៊ូវតាឡាហើយក៏ជាការចង្អុលបង្ហាញរបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាលីវ៉ាសាឡាំណាអាហ្នឹងយើងត្រូវដឹងចំណុចទី4មូលហេតុដែលធ្វើឲ្យអ្នកមីងឯងមានការផ្ទុយគ្នាវានោះគឺអ្នកឯងមិនបានវិលត្រឡប់ទៅរកអល់ឡោះស៊ុបហានាវ៉ាតាអាឡាហើយនឹងសុនណះណាប៊ីសល្លឡោះអាលីវ៉ាសាឡាអានេះគឺជាបញ្ហាដែរដោយសារអ្នកឯងមិនព្រមងាកមករកអល់ឡោះបោះបង់កូរអានបោះបង់សុនណះណាប៊ីសល្លឡោះអាលីវ៉ាសាឡាមហើយទៅជ្រើសរើសយកតណ្ហាហវ៉ាណាប់សູ່របស់ពួកអ្នកនៅគំនិតគិតរបស់ពួកអ្នកដែលផ្ទុយអំពីបន្ទូលរបស់អល់ឡោះហើយនឹងការចងអល់បង្ហាញរបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ្វាសាឡាមដូច្នេះបានជាអល់ឡោះតាឡាបានជាវ៉ាឡាំវ៉ាឡាមូអានណាហ្វីគុំរ៉ាស៊ូលឡោះជួយអ្នកឲ្យដឹងចុះនៅក្នុងចំណោមពួកអ្នកមានអ្នកឯងគឺមានអ្នកនាំសាររបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាមកចំពោះពួកអ្នកប្រសិនបើពួកអ្នកដឹងពួកអ្នកវិលត្រឡប់ពួកអ្នកអនុវត្តតាមអ្វីដែលណាប៊ីសល្លឡោះសាឡាមហើយនឹងអ្នកនាំសារបានបញ្ជាក់ប្រាប់មិញឯងគឺអ្នកឯងមិនបាក់បែកនោះទេពីព្រោះយើងត្រូវដឹងថាអ្នកអ៊ីស្លាមទាំងអស់ត្រូវទទួលស្គាល់នៅហូកុំរបស់អល់ឡោះស៊ុបហានតាឡាយ៉ាងណាមិញដែលអល់ឡោះតាឡាបានបញ្ជាក់ថាអ៊ីនិលហុកមូអ៊ីឡាលីឡាមានន័យថាហុកមរបស់អល់ឡោះស៊ុបហានាវ៉ាតាឡានៅពេលដែលយើងកាត់មានឯងគឺយើងកាត់នៅតាមអ្វីដែលអល់ឡោះតាឡាបានបញ្ជាក់ដូច្នោះការដែលយើងយកតាមអារ៉ោអរិយាលហ្គៃរុម៉ាក់ស៊ូហ្គៃរុម៉ាក់ស៊ូមីនណាវាមិនម៉ាក់ស៊ូមីនទេគំនិតរបស់មនុស្សលោកមនុស្សយើងនេះ
វាមិនស្អាតស្អំទាំងអស់នោះទេណាលើកលែងតែបន្ទូលរបស់អល់ឡោះលើកលែងតែការចង្អុលបង្ហាញរបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាលីវ៉ាសាឡាមហើយបានជាអ៊ីម៉ាមម៉ាលិករ៉ាហ៊ីមហុលឡោះអ៊ីម៉ាមម៉ាលិកបន្ទាប់ពីអ៊ីម៉ាមអាប៊ូហានីហ្វាណាអ៊ីម៉ាមទាំង4នៅក្នុងចំណោមអ៊ីម៉ាមទាំង4ហ្នឹងគាត់អ៊ីម៉ាមទី2អាប៊ូហានីហ្វាហើយអ៊ីម៉ាមម៉ាលិកីបានអ៊ីម៉ាមឆាហ្វីអ៊ីម៉ាមអាហ្មាត់បិនហាំម៉ាល់អញ្ចឹងអ៊ីម៉ាមម៉ាលិករ៉ាហ៊ីមហុលឡោះគាត់ថាគាត់ថារ៉ារ៉ាពាក្យសម្ដីមិញណាឯងម៉ាមីនណាអាហាត់អ៊ីឡារ៉ាត់វ៉ាមរឌូតអាលីអ៊ីឡាសាហិបហាザលកបសល្លឡោះអាលីវ៉ាសាឡាមគាត់ថាពួកយើងទាំងអស់គ្នាមិញណាឯងគ្រប់គ្រប់បុគ្គលមិញណាឯងមានអ្នកដែលទទួលយកហើយមានអ្នកដែលច្រានចោលលើកលែងតែសាហិបលកបលើកលែងតែម្ចាស់កូវុតនេះគឺណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡាមចាំបានថាសម្ដីទាំងអស់អាយុខសវយុរតគេអាចយកគេអាចបដិសេធចោលទៅបានលើកលែងតែសម្ដីរបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡាមដូច្នោះមនុស្សយើងនេះមិនអាចថាយើងអស់ចាយើងត្រូវទាំងអស់ទេអាចគេទទួលយកអាចគេមិនទទួលយកតែអ្វីដែលគេមិនអាចបដិសេធបានគឺបន្ទូលរបស់អល់ឡោះហើយនឹងសុនណាស់ណាប៊ីសល្លឡោះអាឡៃវ៉ាសាឡាមណាអានេះយើងត្រូវដឹងទាំងអស់គ្នាអញ្ចឹងនៅពេលដែលយើងអត់វិលត្រឡប់ទៅរកអល់ឡោះនិងណាប៊ីទេនោះហើយយើងយកគំនិតរបស់យើងប៉ិតណាស់អានេះហើយដែលមូលហេតុចម្បងដែលធ្វើឲ្យមានការអ៊ីខ្ទីឡាមានធ្វើឲ្យដែលធ្វើឲ្យមានការមិនណាឯងហ្វុរកោះហ្វាររុកណាបាក់បែកគ្នាអញ្ចឹងយើងអាចដឹងថាមូលហេតុអីយើងត្រូវមើលពីព្រោះឧកាមាអ៊ីស្លាមឧកាមារបស់អល់ឡោះដែលអល់ឡោះតាឡាបានដាក់មកនៅច្បាប់វិន័យដែលត្រឹមត្រូវនៅពេលដែលយើងងាក់ចេញងាក់មិនទទួលយកមិនអនុវត្តតាមនោះអានោះហើយធ្វើឲ្យផ្ទុយនៅពេលដែលធ្វើផ្ទុយនឹងហើយវាធ្វើឲ្យប្រះចាក់ដូចជាការស្រឡាញ់បੰដាសាហបតរ៉ាឌីយ៉ាល់ឡោះវ៉ានហុំណាប៊ីហាមិនឲ្យយើងជេរទៅលើសាហបតរបស់លោកមិនហាមិនឲ្យយើងដាក់បੰដាសាអញ្ចឹងពេលដែលយើងជេរយើងដាក់បੰដាសាទៅលើសាហបតឃើញគេថាធ្វើឲ្យញាក់ចេញឃើញឲ្យបាក់បែកណាអានេះហើយចំណុចដែលគ្រោះថ្នាក់ណាប៊ីថាអ្នកមិនត្រូវឡាតាសុបូអស្ហាប៊ីកុំជេរកុំប្រមាថទៅលើសាហបតរបស់គាត់ហើយមានអ្នកជេរអានោះខុសជេរទៅលើភរិយាណាប៊ីជេរទៅលើសាហបតអានេះហើយដែលជាបញ្ហាអ្នកខ្លះវាយធ្វើបាបខ្លួនណាប៊ីថាកុំធ្វើភាពល្ងង់ខ្លៅដូចពួកសម័យមុនយំកើតទុកនៅពេលដែលបងប្អូនស្លាប់ហែកអាវផ្ទះកំភ្លៀងខ្លួនឯងណាប៊ីបានហាមនៅក្នុងអ៊ីស្លាមអត់មានទេចឹងនៅពេលដែលយើងអត់យកកូរ៉ាននិងស៊ុនណាទេនោះអនុហើយនឹងលេចឡើងនៅសពបែបយ៉ាងនៅការដែលឆ្នៃវិដិតកើតឡើងដែលផ្ទុយអំពីហុគមរបស់អល់ឡោះសុបហានវតាឡាចំណុចទី5ការបំពេញនឹងសាឡំទៅលើអ្នកដតីកាលណាយើងបំពេញសាឡំទៅលើអ្នកដតីអនុគឺជាមូលហេតុដែលធ្វើឲ្យ
បាក់បែកយើងទៅបំពេញគេទៅយកទ្រព្យសម្បត្តិរបស់គេហើយឲ្យគេគោរពយើងយ៉ាងម៉េចឲ្យគេតអាចយើងយ៉ាងម៉េចណាឬក៏យើងទៅធ្វើអ្វីណាដោយរំលោភសិទ្ធិទៅដល់ពោះមួយរបស់យើងអាហ្នឹងហើយជាមូលហេតុដែលនាំឲ្យយើងមិនឯងបាក់បែកនៅក្នុងអ៊ីស្លាមរបស់យើងដូច្នោះបានជា Nabi sallallahu alaihi wasallam លោកបានមានប្រសាសន៍ថាដាក់វត្តលមាសលូមលៃសបៃណាហាវបៃណឡោះហ៊ីយ៉ាបការបួងសួងរបស់អ្នកដែលត្រូវគេបំពេញការបួងសួងអ្នកដែលគេបំពេញទៅលើគាត់គឺគ្មានទេរនាងការពាររវាងគាត់និងអល់ឡោះសុបហានថាឡាអត់មានអ្វីបាំងទប់ស្កាត់ទេគឺវាដែលរិចអល់ឡោះតាឡាទទួលយកការឌូអើការបួងសួងរបស់ជនដែលគេបំពេញគាត់អានិមិនមែនធម្មតាទេចឹងវានឹងធ្លាក់មកលើអ្នកដែលបានបំពេញទៅលើអ្នកដែលត្រូវគេបំពេញអល់ឡោះតាឡាទ្រង់មិនភ្លេចទេចំពោះទង្វើរបស់អ្នកណាហើយដែលបំពេញទៅលើពោះមួយរបស់គេធ្វើឲ្យពោះមួយរបស់គេឈឺចិត្តសប្បាយនឹងទុកសោករបស់ពោះមួយរបស់គេនោះគឺជាមូលហេតុមួយដែលនៅក្នុងអ៊ីស្លាមបានហាមឃាត់ហើយវានឹងជួបនឹងគ្រោះថ្នាក់ធ្លាក់មកលើអ្នកដែលបំពេញណាកន្លែងហ្នឹងយើងត្រូវដឹងវាគ្រោះថ្នាក់អត់បានទេយើងមិនអាចទៅបំពេញពោះមួយរបស់យើងធ្វើដូច្នោះបានទេនៅក្នុងអ៊ីស្លាមអល់ឡោះសុបអតាឡាបានហាមមិនឲ្យអ្នកឯងទៅបំពេញពោះមួយរបស់អ្នកឯងច្រៃឆាហើយចំណុចទី6ចំណុចទី6ការមើលងាយការមើលងាយទៅលើពុះមួយរបស់អ្នកមិនឲ្យតម្លៃទៅលើពុះមួយរបស់ពួកអ្នកឃើញគ្នាក្រឃើញគ្នាទន់ខ្សោយណាឃើញគ្នាចាស់ជរាឃើញគ្នាមានគ្នាតិចយើងទៅបំពេញយើងត្រូវប្រមាថទៅមើលងាយអល់ឡោះសុបតាឡាបានហាមយ៉ាងណាមិញអល់ឡោះតាឡាបានបញ្ជាក់ថាيا ايها الذين امنوا لا يسخر قوم من قوم عسى ان يكون خيرا منهم ولا نساء من نساء عسى ان يكن خيرا منهن فكان سورة الحجرات ايات 11 នេះ الله سبحانه وتعالى បានបញ្ជាក់អបណ្ដាអ្នកមានជំនឿអបណ្ដាអ្នកមាន إيمان لا يسخر قوم មិនកោមិនមិនត្រូវឲ្យក្រុមមួយប្រមាថមើលងាយទៅលើក្រុមមួយផ្សេងនោះទេជួនកាលពួកគាត់ទាំងនោះប្រសើរជាងពួកអ្នកទៅទៀតជួនកាលក្រុមដែលយើងមើលងាយហ្នឹងឯងដែលយើងកំពុងតែប្រមាថគាត់ហ្នឹងឯងគាត់នឹងប្រសើរជាងអ្នកឯងទៅទៀតនៅក្នុងការគោរពអ៊ីបាដាទៅចំពោះអល់ឡោះនៅក្នុងការកោតខ្លាចទៅចំពោះអល់ឡោះណាហើយក៏ដូច្នោះដែរស្ត្រីមួយក្រុមមិនត្រូវមើងាយទៅស្ត្រីមួយក្រុមផ្សេងទៀតនោះទេជួនកាលស្ត្រីដែលត្រូវគេមើងាយមានអាចវាប្រសើរជាងស្ត្រីដែលមើងាយទៅលើក្រុមនេះហើយអ្វីដែលអល់ឡោះសុបហានអត់ថាឡាចាំបញ្ជាក់ប្រាប់มันអាចយើងទៅមើងាយទៅដល់អ្នកដតីនោះទេណាมันឲ្យតម្លៃទៅដល់អ្នកដតីនោះទេ
ពីព្រោះវានាំមកនៅប្រការមិនល្អសម្រាប់យើងជាអ្នកកាន់ព្រះកម្មអ៊ីស្លាមហើយក៏យើងមិនត្រូវនិយាយពាក្យសម្ដីឬកាកាវិការដែលមិនគប្បីទៅពុះមួយរបស់យើងយើងទៅធ្វើឲ្យគេឈឺចិត្តនឹងកាវិការរបស់យើងបំបែកណាហាវមកដុំហើយទុកឲ្យគេដាច់ដលែកហើយយើងសើចនៅកនៅគំនរទុកលំបាករបស់គេកាវិការរបស់យើងដែលយើងធ្វើឲ្យគេឈឺចិត្តអល្លាហ៍តាឡាបានហាមណាមិនឲ្យអ្នកឯងធ្វើដូច្នោះហើយក៏មិនឲ្យអ្នកឯងនិយាយពាក្យសម្ដីទៅកាន់ពួកគាត់ដែរដូច្នោះអល្លាហ៍ស្មោះតាឡាបានហាមវឡាតលមីซูអំហ្វុសកុមណាអល្លាហ៍តាឡាបានហាមចូលពួកអ្នកកុំធ្វើកុំនិយាយណានៅពាក្យសម្ដីដែលមិនល្អទៅធ្វើឲ្យពោះមួយរបស់អ្នកឯងមិនពេញចិត្តដូច្នោះនោះគឺជាបំរាមនៅក្នុងអ៊ីស្លាមរបស់យើងហើយចំណុចទី8ការដែលយើងដាក់ងារដែលមិនល្អទៅដល់ពោះមួយរបស់យើងឈ្មោះដែលមិនល្អដាក់ងារដែលមិនល្អទៅបុគ្គលណាម្នាក់នោះសត្វតាការបំរាមនៅក្នុងឧកាមាអ៊ីស្លាមរបស់យើងការហាមឃាត់នៅក្នុងអ៊ីស្លាមរបស់យើងដែលអល់ឡោះតាឡាបានហាមមិនឲ្យយើងដាក់ឈ្មោះដែលមិនល្អទៅពោះមួយរបស់យើងនោះទេអានេះវាគ្រោះថ្នាក់វឡាតាណាបាស៊ូប៊ីលអលកបណាអល់ឡោះតាឡាថាចូលអ្នកកុំដាក់ងារទៅលើពោះមួយរបស់ពួកអ្នកដែលមិនល្អនោះគឺជាប្រការមួយដាក់អាក្រក់បំផុតក្រោយអំពីអ្នកដែលទទួលមានអ៊ីម៉ាននឹងអល់ឡោះស៊ុបហានវតាឡាហើយអ្នកឯងទៅប្រព្រឹត្តដូចនោះដូច្នោះហើយចូលយើងទាំងអស់គ្នារក្សាឲ្យបានល្អនៅភាពអ៊ូខ្វាអ៊ីស្លាមីយ៉ារបស់យើងស្របតាមកូរអាននិងសុណាហ៍នប៊ីសល្លឡោះអាឡៃហ្វសាឡាំហើយយើងព្យាយាមបញ្យលនៅពុះទៅដល់ពុះមួយរបស់យើងនៅអ្វីដែលគាត់កាន់ខុសនៅអ្វីដែលគាត់យល់ខុសនៅអ្វីដែលគាត់មិនបានដឹងច្បាស់លាស់នៅកុំរបស់អល់ឡោះស៊ុបហានតាឡាយើងត្រូវតែចូលរួមបកស្រាយបញ្យលប្រាប់គាត់អាយគាត់យល់សង្ឃឹមថាថ្ងៃណាមួយគាត់នឹងទទួលបានការហ៊ីដាយ៉ាអំពីអល់ឡោះតាឡាការបើកចិត្តអំពីអល់ឡោះស៊ុបហានតាឡាមកចំពោះពួកគាត់គាត់នឹងខ្លាយទៅជាអ្នកដែលល្អអ្នកដែលកោតខ្លាយទៅចំពោះអល់ឡោះស៊ុបហានតាឡាយ៉ាចឹងដែរអល់ហាំឌីលឡាថ្ងៃនេះសូមចូលរួមជាមួយបងប្អូនយើងប៉ុណ្ណាសិនយើងនឹងជួបគ្នានៅពេលក្រោយសល្លឡោះអាឡានាប៊ីណាមូហាម៉ាត់វ៉ាឡាអាលីវ៉ាសាហាប៊ីអ៊ីចម៉ៃវ៉ាលហាំឌីលឡាហ៊ីរ៉ាប៊ីលអាឡាមីន